ជំរាបសួរបងបងអាចប្រាប់បានទេថាទីតាំងនេះមានឈ្មោះភូមិអីភូមិអី បាទភូមិនេះភូមិកំព្រៅឃុំភ្នៅទី1ស្រុកកោដាខេត្តព្រៃវែង អញ្ចឹងជាមួយនឹងការប្រើប្រាស់បងបានយកមេជីនិងពលមាសយកមកប្រើប្រាស់ទៅលើស្រូវរបស់បងហ្នឹងបងអាចប្រាប់បានទេរបៀបនៃការប្រើប្រាស់របស់បងហ្នឹងណាថាបងប្រើប្រហែលគីឡូលីជីមិនអីមិនហ្នឹងណា បាទខ្ញុំប្រើវគ្គដំបូងខ្ញុំប្រើក្នុង1គីឡូខ្ញុំលាយជីអ៊ុយរ៉េមក1បេ1បេហ្នឹងវា50គីឡូហើយដល់វគ្គផ្ដាច់ខ្ញុំប្រើតែ2សាទេដល់វគ្គផ្ដាច់ខ្ញុំប្រើមក1បេ1គីឡូទៀតអញ្ចឹងវាទិន្នផលឃើញថាវាឡើងជាងដែលឆ្នាំកន្លងមកដែលអត់បានប្រើណាបាទហើយហ្នឹងខ្ញុំប្រើមុនគេគឺមានតែខ្ញុំហើយដល់ក្រោយក្រោយមកបានបងប្អូនដូចទីតឡងខ្ញុំអីហ្នឹងប្រើទៅវាបានផលគ្រប់គ្នាដែរ បងអាចប្រៀបធៀបបានទេពីមុនដែលបងអត់ទាន់ប្រើជាមួយមេជីនិងពលមាសបងប្រើជីគ្រាប់អស់ប្រហែលបេហើយទិន្នផលបានប្រហែលតោនក្រោយពីប្រើហើយខុសគ្នាប៉ុណ្ណា វាវគ្គដំបូងខ្ញុំប្រើអាឆ្នាំមុនហ្នឹងវាជីខ្ញុំអត់ទាន់បន្ថយទេខ្ញុំសុកចិត្តបង្កើនអាហ្នឹងវិញតែទិន្នផលវាឡើងឡើងក្នុងមហាត់ជិត2តោនវាឡើងឡើងឡើងទិន្នផលដល់មកវគ្គទី2បានខ្ញុំបន្ថយជីគ្រាប់តែជីអាជីអង្គលមៀងខ្ញុំនៅប្រើដដែល បងកាលមុនប្រើជីគ្រាប់អស់ប្រហែលបេហើយបន្ទាប់ពីលាយនេះអស់ប្រហែលបេ មុនដំបូងខ្ញុំមហាត់ខ្ញុំប្រើអត់ប្រើអាហ្នឹងខ្ញុំប្រើអស់8បេវាយមួយសា4បេ មួយសា4 3ខ្ញុំវាយ2ដងបាទ ទិន្នផលបានប៉ុន្មាន ទិន្នផលវាមិនលើសពី6តោន6តោនចុះបើដល់ដល់ពេលខ្ញុំប្រើនេះទៅវាអាចឡើង7តោនជាងជិត8តោនបើកន្លងខ្ញុំប្រើបាន8តោនហ្នឹងហើយ បងអាចប្រាប់បានទេវាលូតលាស់ខុសគ្នាមិនដែរបងការល្អរបស់វាមួយជីគ្រាប់សុទ្ធហើយនឹងលាយវា ល្អផោះជីហ្នឹងបើតាមខ្ញុំពិនិត្យមើលទៅវាមានគុណភាពវាអត់ស្លឹកវាអត់ខ្មៅវាវាឈរមិនជាខ្មៅទេតែវាពណ៌បៃតងរហូតទៅតែហ្មង มันมันបើប្រើជីធម្មតាវាអាចដាបស្លឹកដាបអីចឹងណាតែបើប្រើនេះអត់ដាបទេវាស្លឹកវានៅឈរត្រង់ទី1ទី2ដូចសត្វអត់ទេអត់សូវរំខានទេហ្នឹងហើយវាកាត់បន្ថយការប្រើប្រាស់ថ្នាំពុលច្រើន គ្រាប់ស្រូវ ក្របស្រូវល្អសល្អបាទมันខ្ញុំមិនទាំងដែលបាញ់អីថ្នាំប៉នថ្នាំលាងផ្លឹកលាងផ្លែអីមកជាងផង ចឹងបន្ទាប់ពីបងបានកើនផលនេះ2តោនជាងណា បាទ បងមានជំនឿចិត្តប្រហែលភាគរយហើយ ទេវាវាបើបងប្អូនចង់ប្រើចំណែកខ្ញុំខ្ញុំជឿជាក់វាសឹងថា100%ដែលខ្ញុំធ្លាប់ប្រើប្រហែលដងមកហ្នឹងហើយបើបងប្អូនចង់ប្រើហ្នឹងសាកល្បងតាមការយល់ដឹងរៀងរៀងខ្លួនណា បាទ ហ្នឹង ហើយបង បាទ